បាទតើនៃគោរពនឹងជម្រាបសួរបាទក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាតើ OK បងប្អូនយើងទាំងគ្នាស្វាគមន៍សាជាថ្មីបាទចូលមកកាន់ការតម្រុយឆ្នោតវៀតណាមបាទសម្រាប់ថ្ងៃទី6ខែ10នឹងឆ្នាំ2025ទាំងអស់គ្នាបាទអញ្ចឹងមុននឹងយើងទៅយកជាមួយនឹងតម្រុយលេងថ្ងៃថ្មីបាទសម្រាប់ពុកម៉ែបងប្អូនយើងដែលចូលមកទស្សនានៅក្នុងវីដេអូនេះណាពុកម៉ែបងប្អូនយើងទាំងគ្នាបាទកុំភ្លេចធ្វើការជួយចុច like ដាក់មេដៃឲ្យ admin ម្នាក់មួយម្នាក់មួយផងហើយសម្រាប់បងប្អូនយើងដែលថ្មីថ្មីបាទតើបានចុច subscribe នៅ channel របស់ admin បាទកុំភ្លេចធ្វើការជួយចុច subscribe channel របស់ admin ម្នាក់មួយម្នាក់មួយផងណាបងប្អូនយើងទាំងគ្នាបាទដើម្បីទទួលបាននៅលទ្ធផលឆ្នោតយួនក៏ដូចជាតម្រុយឆ្នោតយួនដែល admin ធ្វើការ live និងបង្ហោះចែកជូនបងប្អូនយើងប្រចាំថ្ងៃទាំងអស់គ្នាតើ OK បងប្អូនយើងទាំងគ្នាមិននឹងចូលទៅយកជាមួយនឹងតម្រុយថ្ងៃទី6អ្នកគ្នាទៅពិនិត្យមើលជាមួយនឹងតម្រុយថ្ងៃទី5ជាមួយនឹងលទ្ធផលថ្ងៃទី5ជាមួយនឹង admin ទាំងអស់គ្នាផងដែរបាទបាទតើ OK បងប្អូនយើងទាំងគ្នានេះគឺជាលទ្ធផលថ្ងៃទី5ម៉ោង6:30នាទីបាទយើងផ្ទៀងផ្ទាត់ជាមួយនឹងម៉ោង4មុនអ្នកគ្នាចាំផ្ទៀងផ្ទាត់មួយម៉ោង6តាមក្រោយតើ OK បងប្អូនទាំងគ្នានេះគឺជាបាទតម្រុយថ្ងៃទី5ហើយនឹងលទ្ធផលម៉ោង4:30នាទីថ្ងៃទី5អ្នកគ្នាហើយពីរលេខដែលមានដាក់ឲ្យគឺមាន79 23 18 96ណាគ្នាស្រាប់លេខត្រីហ្នឹងណាហើយចុះស្ដែងគឺយើងចេញ18គុណបាទ18គុណប៉ោះ A មកគ្រាប់គឺប៉ោះ A យើងចេញ81ហើយប៉ោះហូចេញ18មកគ្រាប់ណាគ្នា18តែស្ដាយមែនទែនដល់តម្រុយអត់មានយើងលេងតែ4ប៉ោះទេយើងលេងប៉ោះ A B C D គ្នាហើយ18ចេញត្រង់មកគ្រាប់នៅប៉ុស្តិ៍នេះវិញអ្នកគ្នានៅប៉ុស្តិ៍ហូវិញហើយដល់ទៅពេល81យើងគឺយើងចេញគុណមកវិញអ្នកគ្នាស្ដាយមែនទេលេខនេះដូច admin ថាអញ្ចឹងលេខ admin ដាក់ពីច្រើនចេញតែគុណអ្នកគ្នាខ្ញុំចង់ឲ្យវាចេញត្រង់ណាស់តែធ្វើម៉េចបើវាមកតគុណអញ្ចឹងណាគ្នាហើយសម្រាប់ B ស្ដីពីលេខយើងចេញ15ប៉ុស្3បីលេខចេញ049ណាគ្នាហើយប៉ុស្3ពីលេខយើងចេញ49បីលេខយើងចេញ150គុតបងប្អូនទាំងគ្នាហើយស្រាប់ប៉ុស្ដីពីលេខយើងចេញ19និងបីលេខយើងចេញ504ហើយស្ដាយមែនទេអ្នកគ្នាដីចេញ19ត្រែង admin ឲ្យ18គឺរោងមកគ្រាប់ទៀតអ្នកគ្នាហើយគ្រាប់អូ admin គាត់ថាវាអាចនឹងមក20អូម្ដងទៀតអ្នកគ្នាតែពេលមកវាចុះមួយលេខវិញទៅចេញ10អូវិញស្រាប់3ស្ដីគ្នាស្ដាយមែនទេហើយស្រាប់ប៉ុស្ចេញ41គឺយើងអត់ចេញទេអ្នកគ្នាស្រាប់លេខរបស់យើងហើយបីលេខ493ក៏យើងអត់ចេញចំដែរអ្នកគ្នាតើ OK បងប្អូនគ្នាមកបណ្ឌិតមើលជាមួយនឹងម៉ោង6:30នាទីជាមួយនឹង admin វិញបាទម៉ោង6:30នាទីឃើញថាលេខយើងយើងចេញគុណមកគ្រាប់ទៀតអ្នកគ្នា admin ឲ្យ96គ្នាពីលេខលេខត្រេងហើយលទ្ធផលគឺចេញប៉ុស្ A 69គុណមកវិញអ្នកគ្នាហើយ admin ឲ្យ23បើចេញ25គឺយើងរងឯលេខនេះអ្នកគ្នាហើយ18ចេញ16ហើយនឹង14អ្នកគ្នាស្ដាយមែនទេស្រាប់លេខអ្នកគ្នាហើយ admin កាត់គ្រប់មកគឺមានគ្រប់អុស10ដែរតែខ្ញុំគិតថាវាអាចនឹងចេញ20ហើយនឹងចិត្តច្រើនជាងមិនខ្ញុំដាក់27មកដល់ទៅពេលមកគឺ16 14តែម្ដងអ្នកគ្នាហើយស្រាប់ហើយបីលេខ admin ឲ្យ493អ្នកគ្នាតែលេខចេញមកគឺ993គឺមកចំកដាប៉ុស្តែម្ដងគ្នាស្រាប់ហើយប៉ុស្ A បង6ណាស្ដាយមែនទេអ្នកគ្នាស្រាប់លេខនេះណាតើ OK បងប្អូនទាំងគ្នាយើងពិនិត្យមើលជាមួយនឹងលទ្ធផលចាស់ថ្ងៃទី5ជាមួយនឹងរយចាស់ថ្ងៃទី5តែប៉ុណ្្នឹងទៅបានទេ admin ដូចជាបើអត់មានអីវែងឆ្ងាយទេទេហើយកុំឲ្យខាត់ពេលវេលាបងប្អូនយើងយូរយើងចូលមកយកជាមួយនឹងតម្រុយលេងថ្ងៃថ្មីបាទថ្ងៃទី6 admin ដូងថ្ងៃខែសិនណាគ្នាបាទនេះលេខគ្រាន់តែ admin ទុកឲ្យផ្ទៀងផ្ទាត់ជាមួយនឹងបងប្អូនទេហើយ admin លុបជាមួយលទ្ធផលចាស់ចោលសិនណាគ្នាបាទលេខ2លេខ3លេខអ្នកគ្នាតើ OK បងប្អូនទាំងគ្នាតម្រុយថ្ងៃទី6ខែ10 2025ហើយយើងលេង2ពេលដូចសប្ដងម៉ោង4ម៉ោង6អ្នកគ្នាបញ្ជាក់តម្រុយ admin លេងតែ2ពេលទេអ្នកគ្នាម៉ោង4ម៉ោង6ណាតើគ្រាប់អូអ្នកគ្នាអូថ្ងៃនេះ admin មាន50មកគ្រាប់អ្នកគ្នាបាទលេខខ្ញុំកាត់ទុកហើយមិនមែនហើយហៅភ្លាមភ្លាមអ្នកគ្នាបាទចឹងអូយើងមានថ្ងៃនេះយើងមាន50មកគ្រាប់ហើយមកគ្រាប់ទៀតយើងមានខ្ទង់កៅអ្នកគ្នាបាទយើង50នេះពាក់កណ្ដាលក្រាស់ពាក់កណ្ដាលស្ដៅអ្នកគ្នាហើយកៅគឺក្រាស់កប់អីបាទចឹងអូយើងមានពីរគ្រាប់អ្នកគ្នាគឺយើងមាន5អូ9អូយើងអូ4ប៉ុស្ណាប៉ុស្ A B C និង D បងប្អូនទាំងគ្នាបាទបាទចឹងបងប្អូនយើងស្រឡាញ់អាចយកទៅលេងទៅមួយណាក៏បានអ្នកគ្នាស្រាប់5ស្រាប់9ណាបាទយើងអូ4ប៉ុស្ប៉ុស្ A B C D ម៉ោង4ម៉ោង6តើអ្នកគ្នាលេខត្រេងលេខទូចបាទលេខត្រេងលេខទូចថ្ងៃនេះ admin មាន59អ្នកគ្នាលេខទី1បាទមកគ្រាប់ទៀតមានយើងមាន97មកគ្រាប់ទៀតយើងមាន43ហើយនឹងមកគ្រាប់ទៀតយើងមាន66តោះ OK បងទាំងគ្នាពីរលេខយើងមាន59 97 43 66ហើយសម្រាប់ពីរលេខអ្នកគ្នាលេងតែត្រង់ហើយអង្គុនទៅគឺបានទេអ្នកគ្នាយើងមិនលេងរោងរោងស្ដាងអីញ៉ៃញ៉ៃទេអត់មានបញ្ជាក់មួយបាទ មកយកទៅលេងរោងក្រាស់រោងស្ដើងអីញ៉ៃពេកទេអ្នកគ្នាពីលេខយើងលេងតែត្រង់ហើយគុណទៅ59គុណ95 97គុណ79 43គុណ34 66ត្រង់ទៅអ្នកគ្នាសារមានន័យធ្វើគុណតិចតិចបាទចឹងពីលេខមានតែប៉ុណ្្នឹងទេអ្នកគ្នា59 97 43 66លេង4ប៉ោះប៉ោះ AB សេរីអ្នកគ្នាម៉ោង4ម៉ោង6ដូចគ្នាតោះមក3លេខអ្នកគ្នា3លេខយើងមានមកគ្រាប់ admin ដាក់ច្រើនដូចពីមុនទេទេកុំឲ្យវាច្រើនពេកអ្នកគ្នាតោះមកគ្រាប់យើងមាន594អ្នកគ្នាបើ admin គាត់ថាលេខនេះស្អាតអ្នកគ្នាខ្ញុំកាត់យកតែមកគ្រាប់នឹងទេមក594 3លេខណាហើយលេងត្រង់បានគុណបានអ្នកគ្នាស្រាប់594លេងបានទាំងត្រង់លេងបានទាំងគុណតែមិនលេងរោងខែរោងស្ដាងញ៉ៃៗពេកទេលេងតែត្រង់វិញគុណទៅបាននេះតើខែបងជឿទាំងគ្នាសម្រាប់100ថ្ងៃទី6ខែ10 2025មានតែប៉ុណ្្នឹងទេហើយបងប្អូនយើងស្រឡាញ់ពេញចិត្តអាចយកទៅលេងមែនអ្នកគ្នាហើយបើសិនជាបងប្អូនយើងដែលអត់ស្រឡាញ់ពេញចិត្តទេយើងគ្រាន់តែមើលលេងកំសាន្តទៅក៏បានដែរអ្នកគ្នាហើយខំអូយើងមាន5មាន9អ្នកគ្នាអូ4ប៉ោះប៉ោះ A B C D ពីលេខយើងមាន59 97 43 66អាចលេងកូនបានហើយបើលេខយើងមាន594អ្នកគ្នាមានតែមួយគ្រាប់ហ្នឹងទេត្រង់ក៏បានគុណក៏បានដែរតើខែបងប្អូនទាំងគ្នាបើសិនជាស្រឡាញ់ពេញចិត្តអ្នកគ្នាកុំភ្លេចតការជួយចុច like ដាក់មេដៃហើយសម្រាប់បងប្អូនយើងថ្មីថ្មីដែលចង់មកទស្សនាក្នុងការក្នុងការឲ្យតម្រុយអ្នកគ្នាកុំភ្លេចតការជួយចុច Subscribe Channel Admin អ្នកមួយអ្នកមួយផងតើខែបងទាំងគ្នា Admin មានតែប៉ុណ្្នឹងទេហើយសូមជូនពរបងប្អូនយើងមកសំណាងល្អសុខភាពល្អមកហើយហេងហេងចេញចំគ្រប់ទាំងអស់គ្នាបាទសម្រាប់ថ្ងៃទី6ខែ10ឆ្នាំ2025នេះប៉ុណ្ណេះបាទចឹង Admin សូមអរគុណសូមជម្រាបលាបាយបាយបងប្អូនទាំងគ្នាបាទ។